បាទខ្ញុំបាទក៏សូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់បងប្អូនដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Daria Official បាទជម្រាបសួរទៅដល់បងប្អូនដែលជាបាទជនពិការថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីទៀតហើយសម្រាប់ឲ្យបងប្អូនបាទដែលជាជនពិការប្រើគឺកម្មវិធីនេះតកតងជាមួយនឹងសំឡេងមានឈ្មោះថា Audit បាទ accessibility redefine អញ្ចឹងកម្មវិធីនេះគឺប្រើប្រាស់សម្រាប់យើងកូវីសស្ដាប់មិនមែនជាសំឡេងនិយាយទេគឺសំឡេងកូវីសឆ្វេងស្ដាំ audio strut music speed changer នេះខ្ញុំបិទបាត់ហើយគឺជាសំឡេងរបស់ talkback ក៏ប៉ុន្តែអាសំឡេងក្រិកក្រឹកខ្ញុំបិទហើយគឺខ្ញុំចង់ដំឡើងសំឡេងពីខាងក្រៅមកវិញគឺសំឡេងរបស់ audit ចង់ដឹងថា audit មានលក្ខណៈពិសេសអ្វីតោះចូលទៅកាន់ play store ជាមួយខ្ញុំដើម្បី search camera ទូរស័ព្ទPlay Store. បាទ សម្រាប់អ្នកអត់ទៅថ្លៃពេញនេះ Google Play ស្វែងរកកម្មវិធីនឹងពេញអញ្ចឹង Audit Accessibility Redefine នេះយើងសេតា Audit មកបានបើទ្របចុចបានអសធំ Capital A អសធំ Y U U F D បាទ D E H X X បាទប៉ណ្ណឹងយើងក៏វាទៅមុខបងសម្អាត Audit Accessibility Redefine.បាទនឹង Audax នេះ Audax accessibility redefined យើងស្លាយទៅនឹងមកសម្រាប់អ្នកបាទយើងក៏វើទៅរកពាក្យដំឡើងរូបភាពកម្មវិធីអង់គ្លេសគេថា install ចម្រើនច្រើនទៀតស្វែងរកបាទ check romantica លុបប៊ូតុងនេះដោយសារតែខ្ញុំ download ហើយវាឲ្យ open បាទប៊ូតុងអញ្ចឹងយើងអត់ open វានៅក្នុងនេះទេយើងអត់ចូលកម្មវិធីទេគឺយើងចូលទៅកំណត់វាដើម្បីដាក់សំឡេងនៅក្នុងការកំណត់អង់គ្លេស setting ផ្នែកការកំណត់អេក្រង់Audio MP3 editor Medphone ការកំណត់បាទការកំណត់ហើយយើងយកលទ្ធភាពចូលប្រើសៀវភៅណែនាំអ្នកប្រើប្រាស់ការគ្រប់គ្រងទូទៅលទ្ធភាពចូលប្រើបាទអង់គ្លេស accessibility គ្រប់គ្រងទៅលើប៊ូតុងអញ្ចឹងយើងគវិសទៅរអល់ដាច់ accessibility redefine ការឆ្លើយនឹងការបញ្ចប់ការសេវាក្បាលទូ MP3 cutter but a PowerSoft screen recorder talkback ចូលរើសដើម្បីអានប្រើប៊ូតុងចុចបាទបាទនេះ audit បាទចូលមករូបរងទៅលើ audit ការកំណត់ប៊ូតុងបិទបិទបាទបាទយើងបើកវាមកចង់ទទួលការ audit ព្រមប៊ូតុងបាទ audit is not ready បាទបិទបាទបើកហើយអញ្ចឹងអានេះគឺជាសំឡេងស្រីនរបស់វារូបរងទៅលើ audit ការកំណត់ប៊ូតុងបាទយើងចូលការកំណត់មកហើយបដូរសំឡេងអឺខ្ញុំសូមបញ្ជាក់ដែរនៅក្នុងអឺប៊ូតុងអរដាច់នេះវាមានសំឡេងកូវីសឆ្វេងស្ដាំនេះ3ប្រភេទសំខាន់សំខាន់ឲ្យយើងជ្រើសរើសគឺសំឡេងរបស់ Talkback សំឡេងរបស់ Voice Assistant និងសំឡេងរបស់ Voice Over អញ្ចឹងខ្ញុំសូមជ្រើសរើសយកសំឡេង Voice Over ដើម្បីឲ្យប្លែកព្រោះសំឡេង Talkback ក៏យើងធ្លាប់ជួបសំឡេង Voice Assistant ក៏យើងបានជួបដែរនៅក្នុង Samsung សំឡេង Talkback នៅក្នុងទូរស័ព្ទផ្សេងផ្សេងទៀតបាទតែសម្រាប់សំឡេង iPhone គឺអត់មាននៅលើម៉ាស៊ីនមិនថាជាទូរស័ព្ទប្រភេទ Android មួយណាទេក៏អត់មានទេតែនៅក្នុង Audit នេះគឺមានសំឡេងប្រភេទ iPhone ដែលយើងក៏វាឆ្វេងស្ដាំចេញចូលហ្នឹងគឺជាសំឡេងរបស់ iPhone អញ្ចឹងតោះចូលជាមួយគ្នាទៅ Event settings set the events for Audit should be Event setting selected sound scheme is in effect Event settings រូបរងទៅលើ Select event current sound scheme in effect click event play click sound current sound scheme in effect បងជីទម្លាក់ចុះនេះ current sound skin បានទេយើងយកនឹងមកអញ្ចឹងយើងកវេទៅរក voice over នេះ voice over select លើវាមក selected sound scheme is voice over
Current sound scheme voice over. បំជីទំនាក់ចុះ Common event settings. បាទ Click event. អញ្ចឹងនេះគឺជាសំឡេងរបស់ iPhone ហើយឥឡូវនេះយើងបានសំឡេង iPhone នៅលើទូរស័ព្ទប្រភេទ Android របស់យើងហើយ គេអរអេក្រង់ទំព័រទូរស័ព្ទ។បាទ Audax. Audio MP MP3 ឯកសារ YouTube. ទីបាទ YouTube. ទីថ្មីមួយ។អញ្ចឹងនេះគឺជាសំឡេងចេញចូល Control KH.សហើយណាស់ចែកលេងចឹងមកគេអត់ប៊ូតុងបាទ YouTube ទូរស័ព្ទនេះ Messenger បងអូនស្ដាប់មកបាទនេះឥឡូវយើងคลิกចូលបាទឥឡូវយើង back ថយប៊ូតុងបាទថយប៊ូតុងបាទគឺដូចមែនតើបងប្អូនណាដូចក៏ប៉ុន្តែមិនដូច 100% ទេបានត្រឹម80ឬក៏ 90% ទៅនឹង iPhone ប៉ុន្តែសម្រាប់បងប្អូនយើងដែលចង់ប្លែកលក្ខណៈថាយើងស្ដាប់សម្លេងTalkback ជារៀងរាល់ថ្ងៃហើយសម្រាប់អ្នកប្រើប្រភេទទូរស័ព្ទផ្សេងដូច Huawei ដូច Oppo ឬក៏Xiaomi ឬក៏ទូរស័ព្ទប្រភេទ Android ផ្សេងៗទៀតគឺគេប្រើបាទ Talkback អញ្ចឹងយើងលឺហើយដល់ពេលប្រភេទទូរស័ព្ទ Samsung របស់យើងស៊េរីក្រោយៗនេះក៏គេប្រើ Voice Assistant ដែរចេញពីក្នុងប្រអប់មកអញ្ចឹងគឺសំឡេង Voice Assistant គឺដូចទៅនឹងសំឡេងរបស់Talkback យើងអាស៊េរីមុនបាទស៊េរី4ចុចឡើងដល់5ចុចហ្នឹងគឺស្រីអត់ប្រុសទេគឺដូច voice assistant សុំទោស voice assistant អញ្ចឹងតែអានេះគឺជាសំឡេងរបស់ iPhone ដែលយើងយកមកដាក់លើ Android របស់យើងហើយវា support គ្រប់ version ទាំងអស់មិនមែនថា version ទាបខ្ពស់អីទេគឺដល់ version ចុងក្រោយក៏នៅតែអាចប្រើ all deck បានដែរគឺសំឡេងបែបហ្នឹង Messenger Telegram កម្មវិធីអេក្រង់កម្មវិធីទំព័រមួយណៃមួយសឺមី video របស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងបាទអរគុណសម្រាប់ការចូលរួមបាទទស្សនាវីដេអូរបស់ខ្ញុំហើយជាចុងក្រោយបាទក៏សូមថ្លែងនូវអរគុណដល់ជ្រៀតជ្រៅផងដែរដល់បងប្អូនដែលតែងតែបាទគ្រប់គ្រងមិនថាមើលជាវីដេអូបទចម្រៀងឬក៏មើលបាទជាវីដេអូ review របស់ខ្ញុំទេហើយបាទសូមកុំភ្លេចជួយចុច subscribe ផងបើសិនជាបងប្អូនមិនទាន់បានជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបាទអរគុណសូមជម្រាបលាMP3 cutter, music speed changer, audio droid audio, a power soft screen recorder. Stop.